បាទ ជំរាបសួរបងប្អូន ថ្ងៃនេះយើងមកបង្ហាញដីមួយទីតាំង បាទ ដែលស្ថិតនៅជិតនឹងបរិយ ML បរិយថាមព្រីង បរិយឡាផាម ទល់មុខនឹងផ្សារព្រែកជ្រៃ។ ចឹងដីនេះគឺស្ថិតនៅជាប់ផ្លូវធំហ្នឹង ផ្លូវធំហ្នឹងគឺគេហៅផ្លូវ 32 ម៉ែត្រ ដោយបងប្អូនឃើញនេះ គេធ្វើសួនទ្រង់កដាលនេះ គឺមានន័យថាផ្លូវហ្នឹងគឺវាធំអញ្ចឹង គឺដូចផ្លូវភ្លោះអញ្ចឹង ហើយផ្លូវហ្នឹងគឺផ្លូវពហូត ហើយដីយើងនេះជាប់នឹងផ្លូវហ្នឹងនេះ ថងចំណុចឡើងនេះ ហើយទៅមុខតិចខាងនោះក្រុមហ៊ុនកឡុកស៊ីម៉ង ខាងនេះរោងចក្រ រោងចក្រនេះគឺតល់មុខនឹង មានន័យថាបែរជាប់នឹងផ្លូវ 217 ចំការដងណា ហើយផ្លូវនេះគឺបុកទៅរមងមូលនាងគួរស្រូវណា អញ្ចឹងតល់មុខផ្សារព្រែកជ្រៃ។ ដីនេះដែរគឺតតឹងបាន 25 បដោយ 90 ម៉ែត្រ ហើយដីយ៉ាងកឡុកជាងគេតិច ដោយសារជុំវិញគេធ្វើអីអស់ហើយ នៅដីនេះដែលទំនេរ។ ចឹងដីនេះគឺប្លង់រឹង 2333 ម៉ែត្រការ៉េនេះ ដីនេះ ហើយខាងក្រោយតល់មួយរោងចក្រហ្នឹង ហើយរោងចក្រហ្នឹងគឺបែរទៅរកផ្លូវបេតុង ផ្លូវកស៊ូ 217 ងាដង។ ដីនេះគឺស្ថិតនៅក្នុងភូមិ បាទ ព្រែកជ្រៃ សង្កាត់ពៀនថ្ម ខណ្ឌដង្កោ ក្រុងភ្នំពេញ នៅតល់មុខនឹងផ្សារព្រែកជ្រៃតែម្ដង ខាងនេះសបុរី។ ចឹងបើចង់បានដីធ្វើឃ្លាំង ឬក៏ធ្វើសិប្បកម្មអីនានា ជុំវិញសិតផ្ទះសិតឃ្លាំងអស់ហើយ ចឹងបងប្អូនទិញហើយអាចចាក់ដីបន្ថែមទៅ ហើយធ្វើឃ្លាំងធ្វើអី ដោយសារមានទឹកភ្លើងរត់ប្រើស្រាប់។ ចឹងបើចង់បានដីដែលមានប្លង់រឹង ហើយខ្នាតតូចល្អ ស្ថិតនៅក្នុងខណ្ឌអង្កោ ក្រុងភ្នំពេញ អាចមកមើលមួយទីតាំងនេះ គឺល្អក្នុងការវិនិយោគមែនទែន ហើយតម្លៃវិញធានាថាធូរ។ នៅតំបន់នេះភាគច្រើនគឺថ្លៃអស់ហើយ តែដោយសារដីយើងលក់បញ្ញាប់ដែរ ចឹងតម្លៃគ្រាន់បើជាងគេ ហើយទំហំវិញទូចល្មមដែលអាចទិញបាន ព្រោះអីដី 2300 ការ៉េ បងប្អូនដឹងហើយ គឺធ្វើឃ្លាំងក៏ស្អាតដែរ មុខបាន 25 អីឃ្លាំង សឹងថាធ្វើសិប្បកម្ម ធ្វើសំណង់វិឡានៅអីបានយ៉ាងល្អ។ អញ្ចឹងបើសិនជាចាប់អារម្មណ៍ អាចទំនាក់ទំនងលេខខ្ញុំខាងលើ។ ចង់អរគុណ និងសូមជម្រាបលា។